នៅដើរបានដូចអមអមឥឡូវណាចាហ្នឹងដោយសារតកូនប្រយោជន៍ទៅលើការញ៉ាំអាហារដែលជួយដល់សុខភាពផងដែរអញ្ចឹងនៅក្នុងហ្នឹងគឺមានអូមេហ្គា3មានម្សៅចាសំទោសមាននៅប្រេងល្មៀតប្រេងដូងប្រេងខ្ទឹមចាមានទាំងអស់នៅក្នុងហ្នឹងអញ្ចឹងបើលោកអ្នកចង់បាននៅ ABC oil នាំចូលពីខាងប្រទេសម៉ាឡេស៊ីមួយកំប៉ុងតម្លៃ25ដុល្លារហើយយើងក៏មាននៅម្សៅបន្លែលុងលុំចាជាប្រភេទផលិតផលដែលក្មេងៗភាគច្រើនគឺគាត់ចូលចិត្តញ៉ាំអ្វីដែលស្រួលស្រួលញ៉ាំអ្វីដែលលក្ខណៈសូម្បីការច្នៃប្រឌិត ការស្រង់ក្រពុំខ្មុំឡើងក្បាលទឹកជំនោកដឹកបងមកសែនស្រជាងចិត្តបងបារម្ភនឹងស្រងបលាំងខ្លាចតែនួនអ្នកស្រីអូន